ដំណត់កាន់កម្លាំងជាប្រយុទ្ធខ្វាយតែងតែខ្លាំងហើយនឹងខ្លាំងណាគឺចង់សោះជាចូលដល់សូនខ្វាយយើងអស់អាជីទាំងទូកជាទាំងបូនពួកពេលបុរសបន្សល់គេដំណែលហើយយើងអ្នកក្រោយទៅទៅតាមខែគុំលឹកនឹងគុំគុំតាមពីបូនសិស្សលបអំគ្មានអ្នកណាហ៊ានក៏វាយលើកដៃប៉ុនកុំសុំពេលប្រកាយសុំគេមិនបានជួយអស់ទីក្រុងមហានគរសរសៃទៅស្រងវរងមិនបោះតែសក់តែមូលទៅសៃក៏អាចស៊ីបាយទៅលេងឆ្ងាយនឹងគ្មានទឹកភ្នែកលីងនៅឡងសំពងសត្រូវសឡាំងកាំងសិនរាប់បានដូចគ្មានជីវិតលាក់នេះហិតឲ្យសុំចាញ់ដូចនៅព្រៃមានចិត្តធម៌សំលេងគំរូគំរើយតែមានចិត្តល្អគំនិតល្អល្អអុកល្អើចង់ប្រាប់អ្នកកាលមិនគុំតែតជំនាន់ពីយូរមកហើយតាំងពីសម័យពូនន់មកដល់ឥឡូវនៅខ្លាំងនៅឡើយមានមើលប្រវត្តិប្រវេបរោះខ្មែរយើងដែលគ្រប់នេះសពព្រោះទីលៀមចូលជីវិតចូលដងហៅធំគំនងតែមួយគត់ឲ្យខ្មែរបានស្រុកឲ្យស្មានកាលបេះដូងពូយើងគឺជាដៃសម្រាប់ពូនោះឲ្យឃ្លីថ្លើមស្មារតីនៃជំនាន់ខ្មែរតែងតែខ្លាំងណាស់ណាចង់តតជាទីហ៊ានសត្រូវហ៊ានបំពានជាទុំយកទៅឆ្មងគ្មានអ្វីហ៊ានមកប្រាំងគ្មានអ្វីជារនាំងមិនអាចខាំងមិនអាចបាំងកែព្រឹកដំណត់កាន់កម្លាំងជាប្រយុទ្ធខ្វាយតែងតែខ្លាំងហើយនឹងខ្លាំងណាគឺចង់សាសជាចូលដល់សូនខ្វាយយើងអស់អាចជាទាំងទូកជាទាំងបូនពួកពេលបុរសបន្សល់គេដំណែលហើយយើងអ្នកក្រោយទៅទៅតាមខែគុំលឹកនឹងគុំគុំតាមពីបូនសិស្សលបអំគ្មានអ្នកណាហ៊ានក៏វាយលើកដៃទីក្រុងមហានគរសរសៃទៅស្រងវរងមិនបោះតែសក់តែមូលទៅសៃក៏អាចស៊ីបាយទៅលេងឆ្ងាយនឹងគ្មានទឹកភ្នែកលីងនៅឡងសំពងសត្រូវសឡាំងកាំងសិនរាប់បានដូចគ្មានជីវិតលាក់នេះហិតឲ្យសុំចាញ់ដូចនៅព្រៃមានចិត្តធម៌សំលេងគំរូគំរើយតែមានចិត្តល្អគំនិតល្អល្អអុកល្អើចង់ប្រាប់អ្នកកាលមិនគុំតែតជំនាន់ពីយូរមកហើយតាំងពីសម័យពូនន់មកដល់ឥឡូវនៅខ្លាំងនៅឡើយមានមើលប្រវត្តិប្រវេបរោះខ្មែរយើងដែលគ្រប់នេះសពព្រោះទីលៀមចូលជីវិតចូលដងហៅធំគំនងតែមួយគត់ឲ្យខ្មែរបានស្រុកឲ្យស្មានកាលបេះដូងពួកយើងគឺជាដៃសម្រាប់ពួកនោះឲ្យឃ្លីថ្លើម